ជាបឋមសូមនមស្ការថ្វាយបង្គំប្រគុណប្រាថ្នាត្រៃដែលសេចក្ដីគោរពជ្រះថ្លាខ្ញុំបានពរដល់ញាតិញោមទាំងអស់គ្នាដែលជាសិក្ខាកម្មរីករាយជ្រះថ្លាសិក្សានៅបរិឆេទនិមួយៗមេរៀនប្រអភិធម្មក្នុងជីវិតប្រចាំថ្ងៃថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំកណាត់មកភាពចែកអំឡែកមកដល់វីដេអូថ្មីគឺនិយាយក្នុងបរិឆេទថ្មីគឺបរិឆេទបរិឆេទថ្មីហ្នឹងគឺបរិឆេទទី 3ហ្នឹងបរិឆេទថ្មីហ្នឹងគឺបរិឆេទទី 3សង្ឃហៈឬក៏ហៅថាបកណ្ណកៈបរិឆេទបកណ្ណកៈសង្ឃហៈនេះមេរៀននេះគឺយើងទាំងអស់គ្នានឹងសិក្សាឈ្មោះនីមួយៗនៅក្នុងមេរៀនសង្ឃហៈហ្នឹងដែលបកណ្ណកៈសង្ឃហៈហ្នឹងគឺយើងនឹងសិក្សាធំធំសង្ឃហៈ 6ដែលយកមកសិក្សាចែកអំឡែក ចាជូនញាតិញោមទាំងអស់គ្នាគឺទី1មានឈ្មោះថាវេទនាសង្ឃៈគឺការសង្គ្រោះចិត្តហើយនឹងចេតសិកដែលប្រព្រឹត្តទៅដោយវេទនាមានវេទនា3ឬក៏វេទនា5អញ្ចឹងយើងនឹងយកវេទនាមួយៗមកនិយាយទី2គឺហេតុសង្ឃហៈគឺការសង្គ្រោះចិត្តសិកដោយហេតុ6ហើយទី3គឺនិយាយអំពីកិច្ចសង្ឃហៈគឺយើងយកកិច្ចទាំង14 មកវិភាគវែងញែកពន្យល់នៅក្នុងបរិឆេទនេះទី 4 គឺទ្វារសង្ឃហៈគឺនិយាយពីទ្វារ 6 យើងយកចិត្តដែលប្រព្រឹត្តទៅតាមទ្វារនីមួយៗទី 5 គឺរមណសង្ឃហៈគឺយកចិត្តហើយនឹងចេតសិកដែលដឹងនៅអារម្មណ៍ទាំងអស់មាន 6 ពុស្សដាមាន 21 ទី 6 គឺវត្ថុសង្ឃហៈគឺការសង្គ្រោះចិត្តនឹងចេតសិកទៅតាមវត្ថុ 6 មានចក្ខុវត្ថុជាដើម នេះជាមេរៀនដែលយើងសិក្សានៅក្នុងបរិឆេទនេះឥឡូវយើងយល់ពីនិយមន័យនិយមន័យនៅក្នុងបរិឆេទនេះដែលឈ្មោះថាបកណ្ណកៈបកណ្ណកៈសង្ឃហៈហ្នឹងពាក្យថាបកណ្ណកៈមានន័យថាជាប្រែថារត់រេរឬក៏បន្តិចបន្តួចឬក៏រេរងហើយសង្ឃហៈមានន័យថាការរួបរួមឬសង្គ្រោះប្រមូលបំប្រួយបញ្ចូលគ្នាមកដូច្នេះនៅក្នុងការសិក្សា មេរៀននេះគឺយើងសិក្សាអំពីចិត្តនិងចេតសិកដែលវារត់រាយផ្សេងៗគ្នាទៅតាមការបែងចែកក្នុងសង្ឃហៈមានវេទនាសង្ឃហៈមានកិច្ចសង្ឃហៈជាដើមអញ្ចឹងវារត់រាយមកកដប់មកកដប់មាន 6 ចំណែកដែលយកសង្គ្រោះចិត្តហើយនឹងចេតសិកហ្នឹងហើយសរុបទៅគឺមានធម៌ 53 គឺចិត្ត 1 ចេតសិក 52 ចិត្តរាប់តែមួយដោយសារចិត្តគឺមានការដឹងអារម្មណ៍តែម្យ៉ាងវិជានៈលក្ខណៈគឺមានការដឹងអារម្មណ៍ជាលក្ខណៈចំណែកឯចិត្តសឹកគឺមានសភាវៈរបស់វា 52 ផ្សេងៗគ្នាទាំងអស់ចិត្តសឹកមួយៗផាសោមានតួនាទីផ្សេងវៃវៃទៀតមានតួនាទីផ្សេងៗគ្នាអញ្ចឹងយើងនឹងដឹងទាំងអស់គ្នាតកតងទៅនឹងសភាវៈនីមួយៗដែល វាកើតឡើងអញ្ចឹងនៅក្នុងពេលនេះគឺយើងសិក្សាទាំងអស់គ្នាអំពីនិយមន័យនៃវេទនាអញ្ចឹងយើងសិក្សាអំពីវេទនាសង្ឃហៈតទៅអញ្ចឹងវេទនាមានន័យយ៉ាងដូចម្តេចវេទនានេះយើងបានសិក្សាមកហើយនៅក្នុងបរិឆេទទី 2តែដូចជាការរំលឹកឡើងវិញអញ្ចឹងពាក្យថាវេទនាគឺមានន័យថាជា ការដឹងខ្លួនឬក៏ជាការសោយនៅអារម្មណ៍ហ្នឹងហើយវេទនានេះមានន័យអញ្ចឹងគឺជាការដឹងខ្លួនឬក៏សោយអារម្មណ៍អញ្ចឹងការសោយអារម្មណ៍គឺជាទួនាទីរបស់ហ្នឹងហើយជាទួនាទីរបស់វេទនាអញ្ចឹងចិត្តសឹកដតីទៀតគឺมันមានទួនាទីសោយនៅអារម្មណ៍ទេមានទួនាទីផ្សេងៗគ្នាតែវេទនានេះមានទួនាទីក្នុងការសោយនៅអារម្មណ៍ ហើយការសោយអារម្មណ៍នៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងនៅក្នុងវេទនាហ្នឹងក្នុងវេទនាសង្ឃហៈនេះលោកចាស់ជា2នៅក្នុងការដឹងអារម្មណ៍ហ្នឹងវាមានមួយហៅថាអារម្មណានុភវលក្ខណៈនៃគឺនៃនៃការសោយអារម្មណ៍នឹងចឹងហើយមួយទៀតគឺអន្ទ្រិយភេតនៃគឺមានន័យថានៃនៃអិន អន្ទ្រីអញ្ចឹងអន្ទ្រីនៃការសារអារម្មណ៍មាន3គឺមានសុខវេទនាទុក្ខវេទនាអទុក្ខមសុខវេទនាហ្នឹងហើយចំណែកឯ
ອັນຕຣີ 5 ອຶຈັ່ງສາຍອารົມຕາມຜ້ອຍກາຍນັງສາຍອารົມຕາມຜ້ອຍຈິດອຶຈັ່ງ បងប្រើពាក្យថាកាយកៈសុខនិងចេតសិកៈសុខអញ្ចឹងកាយកៈសុខគឺជាសក្តិសុខទៅតាមផ្លូវកាយចេតសិកៈសុខគឺសក្តិសុខទៅតាមផ្លូវចិត្តសុខផ្លូវកាយយើងដឹងហើយគឺជាសុខដែលកើតអំពីកុសលវិបាកឧទាហរណ៍អាកាសធាតុសំរុំមិនក្តៅពេកមិនត្រជាក់ពេកគេងលើពូកទៅស្រួលមានអារម្មណ៍ស្រួលអូស្រួលក្នុងហ្នឹងណាពូកថ្លៃអីចឹងហ្នឹងណាអ្នកខ្លះទៀតគាត់ អត់មានបន់គាត់ទៅគេងណាតាមថ្នល់តាមព្រៃតាមផ្សាយទៅឃើញមានពួកសំទានជួនណានាថាអត់ផ្ទះនៅគេនេះគាត់ជួបអកុសលវិបាកអញ្ចឹងសុខវេទនានឹងដែលកើតឡើងក្នុងពេលហ្នឹងមានការសោយអារម្មណ៍ជាសុខទៅតាមផ្លូវកាយចំណែកម្យ៉ាងទៀតគឺវេទនាដែលប្រព្រឹត្តទៅតាមផ្លូវចិត្តវេទនាប្រព្រឹត្តតាមផ្លូវចិត្តជាសុខវេទនានេះគឺសំដៅជាសុខសោមនស្ស ដែលសុខសោមនស្សដែលប្រព្រឹត្តទៅជាមួយនឹងប្រព្រឹត្តទៅជាមួយនឹងមហាកុសលក្តីក៏ប៉ុន្តែបើសុខវេទនាដែលប្រព្រឹត្តទៅជាមួយនឹងលោភៈគឺមានការជាប់ជំពាក់បានស្រួលហើយចង់បានវាជាបច្ច័យនៃតណ្ហាក៏ប៉ុន្តែប្រសិនបើវេទនានឹងប្រព្រឹត្តទៅជាមួយនឹងមហាកុសលវិសុខវិស្រួលទៅតាមផ្លូវចិត្តដែលយើងធ្វើបុណ្យអញ្ចឹងយើងរីករាយធ្វើទានសប្បាយចង់ធ្វើទៀត นั่นไงนั่นคือជាសក្តិសុខទៅតាមផ្លូវចិត្តអញ្ចឹងសក្តិសុខទៅតាមផ្លូវកាយនិងផ្លូវចិត្តនឹងសរុបទៅមានរហូត 62 កាមាវចរៈសោភណ៥៤នឹងមាន12អញ្ចឹងកាមសោភណ18ហើយបូកបឋមវិជ្ជា11ទុតិយវិជ្ជា11តតិយវិជ្ជា11យតតិវិជ្ជា11រាប់ទៅ42បូកនឹង18ទៅជា60បូកនឹងកាយវិញ្ញាណមួយទៀតទៅជា62នឹងជាសុខតាមផ្លូវកាយនិងផ្លូវចិត្តចំណែកតោមនស្សតោមនស្សគឺមានតែហ្នឹងហើយមានតែ 3 មានច្រើននៅក្នុងឧបេក្ខាវេទនានឹងមានរហូតដល់ 3 ពុកនឹងរូបាវចរៈអរូបា 12 ទៀតទៅជា 15 ហើយដល់បូកនឹងលោកកតរៈបញ្ចមឈាន 8 ទៀតអញ្ចឹងសរុបទៅទាំងអស់មានឧបេក្ខាវេទនា 50 នេះឯងជាការរាប់ដោយអំណាចនៃការសោយនៅអារម្មណ៍អញ្ចឹងការសិក្សាពីវេទនានឹងគឺគ្រាន់តែឲ្យយើងកំណត់ដឹងក្នុងជីវិតប្រចាំថ្ងៃវេទនានឹងមានច្រើនរបៀបផ្លាស់ប្ដូរទៅជាសុខទៅជាទុក្ខទៅសុបាយទៅការទុក្ខគឺអាស្រ័យលើយើងជាអ្នក
cầm nạt đằng về chung cá tới à rầm lõ cái dân sờ bài chung cá rầm mình lõ cái dân cá tục tới về nữa lơ chặt rồi bao dân này kết nẹp bị chà na được non à rầm nằng tại bờ sân dân bàn ọp rung lõ tụ bây à rầm mình lõ cái đó có dân ai cướp cường tụ bây giờ chụp tục về tình địa cái đó có dân ai đặt trọn bàn nè anh chị cá sặc sà về tình địa liền ọp rung rồi hốt cá nữa về tình địa nó phát sinh ra tập than rưỡi rưỡi được non chỉ vật rồi bao dân bàn thiệt phong à sải lơ sự tệ sợi lơ bảy nhà ở bên trong chỉ vật bỏ cả đấy chẳng cả chạy lại miền tây bên này tới